រុក្ខជាតិនេះមានក្លិនបាហាបានន័យថាខ្ញុំអាចជួយសង្គ្រោះសុថេធីតាបានហើយគឺខ្ញុំមកណាបងបងយកថ្នាំនេះទុកដាំជូនអានាងណាបងគឺបងកំប្រាំនាងថាខ្ញុំមកទីនេះអីបងអើយថាមាណពអាចទៅខឿនពីអើយអ្នកនាងមាណពមកទីនេះណាអ្នកនាងនេះដំចាប់មាណពបានហើយបើសិនជាអ្នកនាងចង់ទៅជួបមាណពមាណពច្បាស់ជាមានទោសធំណាឆាប់ដុតសម្លាប់វាព្រមទៅអ្នកនាងកុំអីទីបើសិនជាគ្មានអស់មាណពចិត្តនេះក៏រត់ដល់ក៏គ្មានអីដែរលោកបងអូនព្រឺតែទៅព្យាបាលរបស់ណាបើអូនមិនទៅបងមិនសន្យាថាបងនឹងរស់ទេមាណពទីមានអីសម្បត្តិណាស់ទៅបានជាឯងឆ្លាញ់វាដល់ថ្នាក់ហ្នឹងបងមាណពមិនមានអីអស់ចាស់ទេតែគេមានចិត្តស្មោះទោះជាយ៉ាងណាអញត្រូវតរិកាជាមួយនឹងកូនសុថៃនោះអ្នកនាងចង់ធ្វើអីហ្នឹងអ្នកនាងអ្នកនាងរត់ចេញពីទីនេះចុះណាអ្នកនាងនឹងបានទៅរស់នៅជួបជុំជាមួយនឹងមាណពខ្ញុំតែស្នេហ៍បើមានឱកាសខ្ញុំនឹងទៅលេងអ្នកនាងណាអ្នកនាងរឿងបដាចារភាគទី3មានតែនៅលើ App Sastra Film តែមួយគត់មាន App Sastra Film ដូចមានរោងភាពយន្តនៅក្នុងដៃ